đây dừng khâm thay mấyរបស់ពលរដ្ឋក្នុងស្រុកថ្មពួកបាទអភិបាលស្រុកចុះពិនិត្យផ្លូវទៅវត្តរលំជ្រៃដែលបានខូចខាតរាប់ឆ្នាំនិងដាក់ស្នើសុំជួសជុលទៅថ្នាក់ដឹកនាំការលំបាកនៅក្នុងការធ្វើដំណើររបស់ប្រជាពលរដ្ឋក្នុងស្រុកថ្មពួកជាពិសេសអ្នកដែលធ្វើដំណើរតាមផ្លូវឆ្ពោះទៅកាន់វត្តរលំជ្រៃដែលបានរងការខូចខាតនិងទ្រុឌទ្រោមអស់រយៈពេលជាច្រើនឆ្នាំកន្លងមកនេះពេលនេះកំពុងទទួលបានក្តីសង្ឃឹមថ្មីបន្ទាប់ពីអាជ្ញាធរស្រុកបានចុះពិនិត្យស្ថានភាពជាក់ស្ដែងនិងដាក់សំណើសុំអន្តរាគមន៍ជួសជុលទៅថ្នាក់ដឹកនាំផ្លូវមួយខ្សែនេះមានសារៈសំខាន់សម្រាប់ការធ្វើដំណើរប្រចាំថ្ងៃរបស់ពលរដ្ឋសិស្សានុសិស្សនិងពុទ្ធបរិស័ទទោះជាយ៉ាងណាបាទដោយសារផ្លូវមានសភាពខូចខាតនិងទ្រុឌទ្រោមយ៉ាងខ្លាំងបានធ្វើឲ្យការធ្វើដំណើរមានការលំបាកជាបន្តបន្ទាប់នៅរដូវប្រាំងផ្លូវមានដីហុយបាទធូលីហុយបាទបង្កការរំខានដល់អ្នកធ្វើដំណើរខណៈនៅរដូវវស្សាបាទផ្លូវមានសភាពជ្រាំនិងមានក្រហុកបាទធំតូចបាទជាច្រើនកន្លែងដែលបង្កការលំបាកនិងហានិភ័យដល់ការធ្វើដំណើរឆ្លើយតបទៅនឹងកង្វល់និងសំណូមពររបស់ប្រជាពលរដ្ឋនៅព្រឹកថ្ងៃទី3ខែសីហា2026លោកអភិបាលស្រុកថ្មពួកដែលទៅកាន់តំណែងថ្មីបានអញ្ជើញចុះពិនិត្យស្ថានភាពផ្លូវដោយផ្ទាល់ដើម្បីសិក្សាវាតម្លៃអំពីស្ថានភាពជាក់ស្ដែងព្រមទាំងស្វែងរកដំណោះស្រាយសមស្របសម្ដៅសម្រួលដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានក្នុងការចុះពិនិត្យនោះលោកអភិបាលស្រុកបានបង្ហាញអំពីការយកចិត្តទុកដាក់និងការយល់ច្បាស់អំពីការលំបាករបស់ប្រជាពលរដ្ឋដែលប្រើប្រាស់ផ្លូវនេះជាពិសេសនៅពេលដែលមានភ្លៀងធ្លាក់លោកបានមានប្រសាសន៍ថានៅព្រឹកថ្ងៃទី3បាទខែសីហា2026នេះផ្លូវនេះលំបាកមែនទែនពេលភ្លៀងម្ដងសូមមេត្តាយកយល់ខ្ញុំបានដាក់ស្នើសុំទៅកាន់ថ្នាក់ដឹកនាំរួចរាល់ស្រណោះបងប្អូនយើងដែលប្រើប្រាស់ផ្លូវនេះការចុះពិនិត្យស្ថានភាពផ្លូវដោយផ្ទាល់និងការដាក់សំណើសុំជួសជុលទៅថ្នាក់ដឹកនាំគឺជាការបង្ហាញអំពីការយកចិត្តទុកដាក់របស់អាជ្ញាធរមូលដ្ឋានចំពោះសុខទុក្ខនិងតម្រូវការជាក់ស្ដែងរបស់ប្រជាពលរដ្ឋជាមួយគ្នានេះប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានក៏បានសម្ដែងនៅក្តីសាទរនិងក្តីសង្ឃឹមសំណើជួសជុលផ្លូវមួយខ្សែនេះនឹងទទួលបានការគាំទ្រនិងអនុម័តពីថ្នាក់ដឹកនាំដើម្បីអាចអនុវត្តការជួសជុលឬកែលម្អផ្លូវបាននាពេលខាងមុខការជួសជុលនិងកែលម្អផ្លូវនេះមិនត្រឹមតែជួយសម្រួលដល់ការធ្វើដំណើរប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋសិស្សានុសិស្សនិងពុទ្ធបរិស័ទនោះទេប៉ុន្តែថែមទាំងរួមចំណែកលើកកម្ពស់សុវត្ថិភាពនៅក្នុងការធ្វើដំណើរពង្រឹងការតភ្ជាប់ហេដ្ឋារចនាសម្ព័ន្ធនៅក្នុងមូលដ្ឋាននិងបង្កលក្ខណៈងាយស្រួលដល់ការរស់នៅនិងប្រកបរបររបស់ប្រជាពលរដ្ឋនៅក្នុងតំបន់ឲ្យកាន់តែប្រសើរឡើងសម្រាប់ពលរដ្ឋដែលបានរងចាំការកែលម្អផ្លូវនេះអស់រយៈពេលជាច្រើនឆ្នាំការចុះពិនិត្យដោយផ្ទាល់របស់អាជ្ញាធរនិងការដាក់សំណើទៅថ្នាក់ដឹកនាំបានក្លាយជាសញ្ញាវិជ្ជមានមួយដែលធ្វើឲ្យពួកគាត់មានក្តីសង្ឃឹមថាផ្លូវទៅកាន់វត្តរលំជ្រៃនឹងត្រូវបានកែលម្អឲ្យមានសភាពល្អឡើងវិញនិងមានសុវត្ថិភាពល្អនាពេលអនាគតបាទ